សូមលំអរកាយគោរពជំរាបសួរទៅដល់ពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ដោយសេចក្តីគោរពអញ្ចឹងនៅក្នុងវីដេអូមួយនេះខ្ញុំនឹងដាក់នៅមន្តគាថាមួយ ដែលជាប្រភេទនៃគាថាកំផែងកែវ7ចុចហ្នឹងហើយនៅពេលដែលខ្ញុំដាក់នៅមុននេះម្ដងម្ដងបងប្អូនខ្ញុំតែងតែនឹករលឹកទៅដល់អតីតកាលដែលខ្ញុំបានធ្វើវីដេអូកាលពីមុនមុនហ្នឹងឯងកាលពីមុនមុនអញ្ចឹងទៅនៅពេលដែលដាក់តេតងជាមួយនឹងប្រភេទនៃគាថាកំផែងកែវកំផែងមាសកំផែងពេជ្រកំផែងប្រាក់អីអញ្ចឹងទៅណាបងប្អូនហ្នឹងឯងគឺថាតែងតែមានពុកម៉ែបងប្អូនយើងក៏សុំនៅមុនគាថានឹងច្រើនខ្លាំងមែនទែនតេតងជាមួយនឹងមន្តប្រភេទនឹងអញ្ចឹងណាតែខ្ញុំក៏បានជម្រាបបញ្ជាក់ជូនទៅកាន់គាត់វិញដូចគ្នាថ្បីត្បិតថាមន្តគាថានឹងខ្ញុំនិយាយកោកោថាវាខ្លាំងពូកែវាមានឫទ្ធិអំណាចក៏ពិតមែនក៏ប៉ុន្តែមិនប្រកាសថាបងប្អូនយកទៅប្រើទៅវានឹងខ្លាំងពូកែដោយអ្វីដែលខ្ញុំថានោះទេហ្នឹងហើយអានេះគឺខ្ញុំជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាតាមត្រង់មុនគាថាណាបងប្អូនការរៀនគឺយើងត្រូវមានគ្រូហ្នឹងហើយគឺយើងត្រូវមានគ្រូសម្រាប់ដឹកនាំសិក្សារៀនសូត្រឲ្យបានច្បាស់លាស់ឲ្យបានត្រឹមត្រូវទៅតាមក្បួនតម្រានេះទៅជាការដែលល្អដែលយើងរៀនទៅយើងចេះទៅអាចយកនៅមន្តវិជ្ជាទាំងអស់ហ្នឹងយកទៅប្រើឲ្យកើតទៅជាប្រយោជន៍បានតែបើសិនជាកាលណាយើងរៀននៅមន្តវិជ្ជាការដោយមិនមានគ្រូមិនមែនថាបងប្អូនរៀនមិនបានឬក៏រៀនមិនចេះទេហ្នឹងហើយបងប្អូនអាចរៀនបានឬក៏ចេះដូចតែគេអញ្ចឹងដែរគ្រាន់តែថាភាគច្រើននៅពេលដែលយើងយកទៅប្រើហ្នឹងគឺវាអត់មាននៅអានុភាពវាអត់មាននៅប្រសិទ្ធភាពអីទាំងអស់ហ្នឹងហើយចំណុចកន្លែងនេះអត់បខំឲ្យបងប្អូនជឿទេតែបងប្អូនអាចស្កត់សម្គាល់មើលដោយខ្លួនឯងបានហើយខ្ញុំដាក់នេះគឺខ្ញុំគ្រាន់តែចង់ចែករំលែកជូនទៅកាន់បងប្អូនឲ្យបានដឹងបានឃើញបានស្គាល់នៅមន្តវិជ្ជាដែលជាគាថានៃដូនតាខ្មែរយើងតែប៉ុណ្្នឹងនោះទេយ៉ាងណាមិញចំពោះបងប្អូនណាដែលគាត់មានចំណាប់អារម្មណ៍ទៅលើមន្តវិជ្ជាការណាមិនថារបៀបនៃគាថាណានីមួយនោះទេបងប្អូនគួរតែស្វែងរកគ្រូដើម្បីដឹកនាំសិក្សារៀនសូត្រឲ្យបានត្រឹមត្រូវទៅនេះទៅជាការដែលល្អហ្នឹងឯងមួយវិញទៀតបងប្អូនការដែលយើងរៀនដោយមិនមានគ្រូនេះគឺវាប្រឈមមុខនឹងហានិភ័យខ្លាំងមែនតើណាហ្នឹងហើយធម្មតាបើកាលណាយើងរៀនដោយមិនមានគ្រូយើងអត់មានការតមតំណមអីទេគេថាគឺតែងតែមាននៃការតមតំណមផ្សេងផ្សេងអញ្ចឹងទៅឬក៏ថាគេថាគឺតែងតែមាននៃការប្រើច្បាស់លាស់ឬក៏ការសូត្រច្បាស់លាស់ឧទាហរណ៍ថាគេថាមួយហ្នឹងគេប្រើដើម្បីអីគេប្រើនៅក្នុងវេលាណានៅពេលដែលគេប្រើហ្នឹងតើគេមានឬគេហៅថារៀបចំនៅគ្រឿងសក្ការៈអ្វីខ្លះនឹងឲ្យដើម្បីប្រើនៅគាថានឹងអញ្ចឹងណាភាគច្រើនបើសិនជាយើងមិនមាននៃគ្រូគឺយើងមិនអាចនឹងដឹងនៅចំណុចទាំងអស់នឹងបានទេហើយបើសិនជាយើងដឹងក៏យើងមិនអាចនឹងដឹងអស់អំពីគាថានឹងបាននោះដែរចំណុចទាំងអស់ហ្នឹងឯងបងប្អូនដែលខ្ញុំចង់ឲ្យបងប្អូនរៀនដោយមានគ្រូដឹកនាំហ្នឹងឯងនេះទៅជាការដែលល្អដែលយើងចំណាយពេលទៅវាមិនខាតពេលខាតវេលាយើងអញ្ចឹងណាហ្នឹងឯងនៅពេលដែលយើងចេះទៅគឺយើងអាចយកទៅប្រើឲ្យកើតទៅជាប្រយោជន៍បានអញ្ចឹងទៅហ្នឹងបើសិនជាយើងមានគ្រូហើយបើយើងអត់គ្រូហើយអាហ្នឹងគឺពិបាកខ្លាំងហើយបងប្អូនគឺពិបាកទាក់ទងជាមួយនឹងការសិក្សានៅមន្តវិជ្ជាការហ្នឹងហ្នឹងឯងវាអត់ងាយដល់អ្វីដែលបងប្អូនគិតទេបងប្អូនខ្លះអាចគិតថាអត់មានអីពិបាកទេគ្រាន់តែរៀនឲ្យចេះចាំនៅនឹងមាត់ឲ្យសូត្រកើតទៅគឺយកទៅប្រើទៅគឺពូកែបានផលហើយបងប្អូនគិតអញ្ចឹងគឺខុសណាបងប្អូនគឺអត់បែបហ្នឹងទេដោយដែលខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូនទាំងអស់គ្នាមិញហ្នឹងអញ្ចឹងដែរហ្នឹងហើយហើយបងប្អូនខ្លះទៀតគាត់មើលតកតងជាមួយនឹងវីដេអូខ្ញុំគាត់ថាខ្ញុំនិយាយច្រើនខ្ញុំគិតថាខ្ញុំនិយាយប៉ុណ្្នឹងមិនច្រើនទេបងប្អូនអានេះខ្ញុំគ្រាន់តែលើកនៅចំណុចខ្លះៗណាខ្ញុំអត់បានលើកទាំងអស់ទេហ្នឹងហើយបើសិនជាលើកទាំងអស់គឺវែងជាងនឹងទៅទៀតហើយបើសិនជាខ្ញុំដាក់ឲ្យខ្ញុំមិននិយាយប្រកាសណាបងប្អូនមិនដឹងនោះទេជាពិសេសគឺបងប្អូនថ្មីថ្មីហ្នឹងហើយដែលគាត់មិនសូវជាសិក្សាស្វែងយល់តាក់ទងជាមួយនឹងមន្តវិជ្ជាអញ្ចឹងណាគឺគាត់អត់ដឹងទេគាត់ចេះតែរៀនទៅឃើញយើងដាក់គាត់រៀនទៅ ដោយសារតែយើងអត់បញ្ជាក់ប្រាប់គាត់អញ្ចឹងទៅគាត់ចេះតែរៀនគាថានេះបន្តិចគាថានោះបន្តិចអញ្ចឹងអាចធ្វើឲ្យមានបញ្ហាទៅដល់គាត់ទៅថ្ងៃខាងមុខបានហើយដូច្នេះហើយបានជាខ្ញុំតែងតែជម្រាបជូនទៅកាន់បងប្អូនអញ្ចឹងទៅហ្នឹងហើយអធិស្ឋានបងប្អូនគឺថាមេឃភ្លៀងហើយបើសិនជាស្ដាប់មិនសូវជាបានអីក៏សូមអធិស្ឋានដល់ខ្ញុំពីចម្ងាយផងឥឡូវយើងកុំឲ្យខាត់ពេលវែងឆ្ងាយខ្ញុំនឹងធ្វើការសូត្រនៅមុនគាថានេះដើម្បីនឹងជម្រាបចែកជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់តែម្ដងសម្រាប់មុននេះគឺមាន2មេណាបងប្អូនក៏ប៉ុន្តែនៅក្នុងការដាក់នៅលើកទី1នេះខ្ញុំសូមដាក់នៅគេហៅថាមេទី1ជូនពុកម៉ែបងប្អូនទាំងអស់គ្នាជាមុនសិនហើយសម្រាប់មេទី1នេះគឺយើងសូត្រថាពុទ្ធាំសត្តរតនបាការំអមហាកាំងជីវិតាំងយាវនិព្វានាសរណង្គាឆាមិធម្មំសត្តរតនបាការំអមហាកាំងជីវិតាំងយាវនិព្វានាសរណង្គាឆាមិសង្ឃាំងសត្តរតនបាការំអមហាកាំងជីវិតាំងយាវនិព្វានាសរណង្គាឆាមិស្ដាប់តនេះបងប្អូនសម្រាប់គាថាហ្នឹងគឺមានតែប៉ុណ្្នឹងទេហ្នឹងហើយបើនិយាយទៅវាអត់មានអីដែលថាពិបាកនៅក្នុងការរៀនទេណាបងប្អូនដោយតែគាថាដែលខ្ញុំដាក់មុនមុនដែរទេនឹងអត់មានអីពិបាកទេឥឡូវខ្ញុំអានជូនម្ដងទៀតបងប្អូនចូលស្ដាប់ឲ្យបានច្បាស់ក្រែងលោថាមេឃភ្លៀងអញ្ចឹងទៅស្ដាប់ទៅវាមិនសូវជាលឺមិនសូវជាអីអញ្ចឹងណាហ្នឹងហើយយកទៅសូត្រទៅសូត្រខននៅគេហៅថាតួអក្សរអីអញ្ចឹងទៅពុទ្ធាំសត្តរតនៈបាការំអមហាកាំងជីវិតាំងយាវនិព្វានំសរណង្គាឆាមិធម្មំសត្តរតនបាការំអមហាកាំងជីវិតាំងយាវនិព្វានំសរណង្គាឆាមិសង្ឃាំងសត្តរតនបាការំអមហាកាំងជីវិតាំងយាវនិព្វានំសរណង្គាឆាមិម្ដងទៀតក៏ប៉ុន្តែម្ដងនេះខ្ញុំធ្វើការសូត្រសរុបអញ្ចឹងណាបងប្អូនដើម្បីកុំឲ្យវាវែងឆ្ងាយពេកពុទ្ធាំងធម្មំសង្ឃាំងសត្តរតនបាការំអមហាកាំងជីវិតាំងយាវនិព្វានំសរណង្គាឆាមិហ្នឹងហើយអញ្ចឹងសម្រាប់មុននេះផងដែរគឺយើងសូត្រចំនួន7ចប់ទៅហើយសម្រាប់គាថានេះណាបងប្អូនគឺយើងភាវនាដើម្បីនឹងនឹករលឹកនៅគុណព្រះរតនត្រ័យដែលជាទីពឹងទីរលឹកនៅពេលដែលយើងសូត្រឬកថាយើងភាវនានៅមុននឹងទៅណាបងប្អូនយើងនឹករលឹកទៅដល់គុណព្រះរតនត្រ័យជាទីពឹងទីរលឹកអញ្ចឹងទៅនឹងប្រៀបបីដូចជាកំផែងកែវ7ជាន់ចាំជួយការពារឲ្យយើងនឹងឯងមាននៅសេចក្តីសុខសេចក្តីចម្រើនរហូតទៅដល់ព្រះនិព្វានបានន័យថាសុខរហូតអញ្ចឹងទៅហ្នឹងហើយនៅពេលដែលយើងសូត្រមុននឹងទៅណាហ្នឹងហើយក៏ប៉ុន្តែតកតងជាមួយនឹងការសុខនេះខ្ញុំសូមជម្រាបបងប្អូនថាវាមិនអាស្រ័យទៅលើគាថាទាំងស្រុងទេអាចថាយើងហ្នឹងក៏ធ្វើខ្លួនយើងហ្នឹងឲ្យល្អផងដែរអាចថាគាថា50យើង50អញ្ចឹងទៅណាបងប្អូនបើយើងពឹងទៅលើគាថាទាំងស្រុងក៏វាអត់កើតដែរឧទាហរណ៍ថាបងប្អូនចង់សុខតែយើងជាមនុស្សដែលចូលចិត្តនិយាយដើមឆ្កាស់ឆ្កៀលគេអញ្ចឹងទៅហ្នឹងហើយនាំដើមអ្នកនេះតែនិយាយប្រាប់អ្នកនោះនាំដើមអ្នកនោះតែនិយាយប្រាប់អ្នកនេះឬក៏ថាជាមនុស្សដែលចូលចិត្តនាំភ្លើងឲ្យគេអញ្ចឹងទៅហើយដូច្នេះហើយបើសិនជាយើងមាននៅអត្តចរិតបែបហ្នឹងឯងបងប្អូនគឺថាមិនសុខនោះទេហ្នឹងហើយទោះបីជាយើងប្រើនៅគាថាហ្នឹងប្រមាណ100មេក៏ដោយសូត្រប្រមាណ100ចប់ក៏ដោយក៏វាអត់សុខដែរហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូននឹងយល់ណាតកតងជាមួយនឹងគាថានេះហើយនៅវីដេអូក្រោយៗទៀតខ្ញុំនឹងធ្វើការដាក់នៅមេទី2ដើម្បីនឹងចែកជូនទៅកាន់បងប្អូនទាំងអស់គ្នាជាបន្តទៀតមេទី2គឺវិសេសវិសាលជាងនឹងទៅទៀតណាបងប្អូនហ្នឹងហើយអញ្ចឹងមុននឹងធ្វើការបញ្ចប់នៅវីដេអូមួយនេះខ្ញុំក៏សូមបញ្ជាក់ជូនទៅកាន់បងប្អូនទាំងអស់គ្នាបន្តិចដែរថាកុំភ្លេចនៅអ្វីដែលខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូនពីខាងដើមតែសម្រាប់មុនមួយនេះគឺបងប្អូនអាចយកទៅសូត្របានអត់ជាបញ្ហាទេបងប្អូនថាឲ្យចំនៅគេហៅថាអក្ខរាវិរុទ្ធអញ្ចឹងឬក៏ភាសាបាលីអញ្ចឹងទៅបងប្អូនថាឲ្យចំចំទៅគឺអត់មានបញ្ហាទេហ្នឹងហើយកុំយកទៅបំបែកឬក៏ថាសូត្រទៅវាខុសនេះខុសនោះអាហ្នឹងខ្ញុំមិនហ៊ាននិយាយទេណាបងប្អូនហ្នឹងហើយវាអាចមានបញ្ហានេះនោះអញ្ចឹងទៅតែបើសិនជាបងប្អូនសូត្រឲ្យចំថាឲ្យត្រូវអញ្ចឹងទៅវាអត់អីទេមុនគាថានេះមិនមែនជាប្រភេទមុនផ្សេងផ្សាលអីទេគឺជាមុនការពារខ្លួនយើងហ្នឹងហើយយើងសូត្រទៅអញ្ចឹងទៅវាប្រៀបបីដូចជាមានកំផែងកែវ7ជាន់ឬក៏ថាកំផែង7ជាន់អញ្ចឹងណាចាំជួយការពារឃុំក្រងរក្សាយើងអញ្ចឹងទៅឲ្យយើងនឹងបានសុខបានចម្រើនអញ្ចឹងទៅហ្នឹងហើយ អញ្ចឹងមុននេះគឺមានតែប៉ុណ្្នឹងទេ សង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងពេញចិត្ត។ ហើយនៅក្នុងវីដេអូមួយនេះ ខ្ញុំនិយាយសំឡេងរៀងធំរៀងលឿនបន្តិចណាបងប្អូន ដោយសារតែមេឃភ្លៀង ដោយដែលបងប្អូនបានលឺអញ្ចឹង ឬក៏ដោយដែលខ្ញុំបានជម្រាបពុកម៉ែបងប្អូនពីខាងដើមនៃក្បាលវីដេអូអញ្ចឹងដែរ។ អឺខ្ញុំនិយាយសំឡេងធំ ឬក៏ថាសំឡេងលឺនេះ ដោយសារតែខ្លាចពុកម៉ែបងប្អូនទាំងអស់គ្នាស្ដាប់មិនបានអីអញ្ចឹង បើសិនជានិយាយតិចតិចអញ្ចឹងទៅ អញ្ចឹងក៏ធ្វើការបើកសំឡេងនឹងបន្តិចទៅណាបងប្អូន ដើម្បីឲ្យបងប្អូនងាយស្ដាប់ហ្នឹងឯង។ អញ្ចឹងមុនមួយនេះគឺមានតែប៉ុណ្្នឹងទេ។ មុននឹងធ្វើការបញ្ចប់នៅវីដេអូមួយនេះ ខ្ញុំក៏សូមលើកនៅម្រាមដៃ10 ខន្តីអភ័យអត់នៅទោសទៅដល់ពុកម៉ែបងប្អូនចិត្តឆ្ងាយទាំងអស់ ដែលកំពុងតែមើលនៅវីដេអូមួយនេះ។ ក្រែងលោថាមានកន្លែងណាដែលខ្ញុំនិយាយទៅមានការលើលួខុសឆ្គងរំលងបែបបត់នៅកន្លែងណានីមួយនោះ ឬក៏ថាការនិយាយរបស់ខ្ញុំទៅនឹងឲ្យវាធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តផ្លូវអារម្មណ៍របស់ពុកម៉ែបងប្អូនដោយប្រការណានីមួយនោះ ក៏សូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យអត់នៅទោសដល់ខ្ញុំពីចម្ងាយផងហ្នឹងហើយ។ អញ្ចឹងមុននឹងធ្វើការបញ្ចប់នៅវីដេអូមួយនេះ ខ្ញុំក៏សូមជូនពរជូនជ័យឲ្យពុកម៉ែបងប្អូនជួបនៅពុទ្ធពរទាំងឡាយ5ប្រការ ដែលមានអាយុ វណ្ណៈ សុខៈ ពលៈ បដិភេនៈជាដើម។ បើសិនជាពុកម៉ែបងប្អូនមានគោលបំណងប៉ងប្រាថ្នានៅសម្បត្តិណានីមួយនោះ ក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាឲ្យឆាប់ឆាប់ណាបងប្អូនហ្នឹងហើយ។ សូមអរគុណនិងសូមគោរពជម្រាបលា។